្ញុំឈ្មោះពុកខ្ញុំអាយុ12ឆ្នាំហើយខ្ញុំខំធ្វើការទាំងយប់ទាំងថ្ងៃដើម្បីជួយម្ដាយខ្ញុំដែលធ្លាក់ខ្លួនឈឺមានយប់មួយនោះខ្ញុំគិតថាខ្លួនខ្ញុំបានស្លាប់ទៅហើយប៉ុន្តែមានអ្វីមួយបានជួយសង្គ្រោះខ្ញុំតែក្រោយមកទៅខ្ញុំដឹងថាខ្ញុំត្រូវអរគុណដល់មិត្តភ័ក្ដិរបស់ខ្ញុំនិងសិភើរបស់គាត់អូចាក់ស្អីយស្អីទេប៉ុកចំអាប៉ុកហើយនៅណាអាប៉ុកអាប៉ុកចាប់ដៃពូចុកលឿនហើយធ្វើឲ្យពូភ័យណាពេកកុំជាមួយទឹកទៀតណាប៉ុកឯងអត់អីទេអត់អីទេពូណែយូរលុយនេះទៅអរគុណពូថែខ្លួនផងលាហើយពូហេពូអើពូមកស្អីគ្នាសភាវិញណាអើយូរមិនស្អីវើយអូយមើលទៅឯងដូចអស់កម្លាំងណាអូយពូមកប្រហែលដល់ហើយយើងនឹងមិនលឺថាយកមិញអត់ស្រួលទេមែនទេអញ្ចឹងមិនបាច់ទៅជួយមីងទេហើយទៅផ្ទះសម្រាកទៅហោះនេះលុយឈ្នួលឯងយកទៅម៉ែម៉ែនេះលុយដែលខ្ញុំរកបានថ្ងៃនេះម៉ែងើបចុះហើយអានពុកអពុកយំម៉ែអីនឹងអញយំមិញអាយអានសភៅតាហីចឹងហើយអ្នកអានកើតទៀតអានបានតិចតិចនឹងយំម៉ែចាំគ្នាជួបរៀនចាប់តាំងពីថ្ងៃនោះមកខ្ញុំបានទៅសាលារៀនវិញហើយនៅតែបន្តជួយម្ដាយខ្ញុំតែមិនដែលប្រថុយនឹងគ្រោះថ្នាក់ទៀតទេសូមអរគុណដល់កម្មវិធីរបស់សាលានិងការគាំទ្រពីសហគមន៍ខ្ញុំបានបញ្ចប់ការសិក្សានិងធ្វើការនៅថ្ងៃនេះដើម្បីជួយឲ្យអ្នកនេសាទបញ្ជូនកូនកូនរបស់ពួកគាត់ទៅសាលារៀននិងកាត់បន្ថយការងារដែលបង្កគ្រោះថ្នាក់ជាដើមពលកម្មកុមារគឺរាប់បញ្ចូលទាំងការប៉ះពាល់ទាំងផ្លូវកាយផ្លូវចិត្តផ្លូវអារម្មណ៍និងទង្វើអសីលធម៌ទាំងឡាយណាដែលផ្ដល់គ្រោះថ្នាក់ដល់កុមារការជ្រៀតជ្រែកឬការមិនបង្កភាពងាយស្រួលដល់ការរៀនសូត្ររបស់កុមារក៏ចាត់ចូលជាពលកម្មកុមារហើយការដែលជួលកុមារឲ្យធ្វើការក្រោមអាយុដែលរដ្ឋាភិបាលបានកំណត់ក៏ជាពលកម្មកុមារដែរ